បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់បងបងទាំងអស់គ្នាដែលចិញ្ចឹមមាន់ទាឱកាសធាតុរបស់យើងឥឡូវនេះកំពុងតែចុះតិចចាអញ្ចឹងបងបងដែលចិញ្ចឹមមាន់ទាទាំងអស់គ្នាអាចប្រើប្រាស់ជាមួយនឹងទឹកថ្នាំមាន់ធម្មជាតិរបស់ខ្ញុំបានចាអញ្ចឹងប្រភេទទឹកថ្នាំមាន់នេះគឺជួយឲ្យមាន់ទារបស់បងប្អូនស៊ីចំណីបានច្រើនអត់សម្កុករួញកមិនស្លេកស្លាំងឆាប់ធំធាត់ធន់ជាមួយនឹងអាកាសធាតុប្រែប្រួលអញ្ចឹងបងបងទាំងអស់គ្នាដែលចង់ទិញជាកានចេះក៏បានដែរមួយកាន30លីត្រផ្ញើបាន25ខេត្តក្រុងហើយបងបងទាំងអស់គ្នាមានមុនតិចតួចបងប្អូនក៏អាចទិញជាឈុតតូចតូចៗបានដែរដែលមានតម្លៃចាប់ពី5 6ម៉ឺនរៀលឡើងទៅចាអញ្ចឹងបងបងដែលមានចម្ងល់អំពីការថែទាំចាទៅលើបញ្ហាសុខភាពមឿននៅក្នុងឱកាសត្រជាក់នេះបងប្អូនអាចខមសាកសួរព័ត៌មានបានចាអញ្ចឹងទឹកថ្នាំរបស់យើងនេះគឺមានជាប្រភេទទឹកវីតាមីនហើយនិងខ្ញីខួបចាអញ្ចឹងបងប្អូនចង់យកជាប្រភេទមួយណាក៏បានអានេះយើងនៅក្នុងកានកានពេលដែលបងប្អូនទិញចង់ទិញជាកានគឺផ្ញើទៅទាំងកានតែម្ដងតែបើបងប្អូនចាយកជារាយខាងខ្ញុំបំបែកជូនចាអញ្ចឹងព័ត៌មានលម្អិតបងប្អូនអាច chat សួរបានអរគុណច្រើនជម្រាបលា។